ចាំច្រើនពេកណាញាតិញោមណាហ្នឹងហើយថ្ងៃនេះចង់អរតនីព្រះធម៌ដែលព្រះអង្គសម្ដែងអំពីភ្លើងម្ដងអនុថែយើងទេសពីភ្លើងម្ដងហើយណាចាំមើលយាយណាឆេះខ្លះភ្លើងហ្នឹងហើយចាំមើលតាណាឆេះខ្លះភ្លើងហ្នឹងអាត្មាទេសពីភ្លើងណាដើមកំណើតនៃធម៌នឹងអរតនីទេសនៅទីនេះមិនដើមកំណើតកើតទីណាទេគឺអរតនីធម៌អំពីភ្លើងមកទេសហើយយើងខ្លួនឯងដឹងភ្លើងឆេះអត់សប្ងៃហ្នឹងពីគុណអើយដឹងស្អីខ្ញុំដាំបាយត្មមចេះបានមួយឆ្នាំវេទនាចង់ងាប់ពីគុណមកទេសរឿងឆេះខ្លួនអត់មិនឥឡូវបន្តិចទៀតដឹងហើយណាភ្លើងនេះញាតិញោមមាន7យ៉ាងភ្លើងហ្នឹងណាហើយចាំមើលភ្លើង7ហ្នឹងចាំប្រគេនអនុថែតើភ្លើងវាឆេះយ៉ាងម៉េចមួយមួយហ្នឹងយ៉ាងម៉េចភ្លើងទី1គឺរាគកិភ្លើងគឺរាគៈទី2គឺតោសកិភ្លើងគឺតោសៈទី3មោហកិភ្លើងគឺសេចក្តីវង្វេងមោហៈហ្នឹងណាហើយចំណែកទី4គឺអាហុណយកិភ្លើងគឺអាហុណយបុគ្គលសំដៅលើអ្នកណាខ្លះទុកអនុថែទី5កិហបតកិគឺភ្លើងស្វាមីប្តីអីចឹងទៅណាញាតិញោម6តកិណយកិភ្លើងគឺតកិណយបុគ្គលទី7គឺកថាង្គិភ្លើងអស់ធម្មតាភ្លើងទាំងឡាយ7យ៉ាងហើយញាតិញោមចង់ស្ដាប់ភ្លើងអត់មុខជូមែនមិនមិនតែញោមបន្តិចទៅហ្នឹងហើយលឺតែភ្លើងមុខកញ្ញៅហ្នឹងមកលោកទេសពីភ្លើងបែបឆេះអស់ហ្នឹងហើយហ្នឹងហើយចឹងទេដោយសារយើងទាំងអស់គ្នាមាននិស័យបានមកស្ដាប់ធម៌មាននិស័យបានធ្វើបុណ្យមាននិស័យបានកើតមកជាមនុស្សគឺជាការមួយដែលក្រសម្រាប់យើងគ្រប់គ្នាអនុថែវជាអមែងថាស្រុកយើងនេះស្ដាប់ធម៌ចាស់ចាស់ឥឡូវយើងដឹងហើយតែចាស់ចាស់ឥឡូវហ្នឹងស្ដាប់ធម៌សួរតែក្មេងៗគាត់អង្គុយស្ដាប់ធម៌ឯងយើងកម្រមានបើអង្គុយវាយបៀទៅមិនសូវគ្មានចាស់ទេមានក្មេងហើយបើថារឿងស្ដាប់ធម៌មិនសូវរីករាយទេហើយចាំមើលអស់ញាតិញោមទៅដឹងតើណាស្ដាប់ធម៌ម្ដងអញ្ញោមអស់ញាតិញោមទៅចាស់ចាស់ទៅមិនដឹងជាយ៉ាងម៉េចញាតិញោមអាត្មាចេះតែឆ្ងល់ញាតិញោមចេះពេលធ្វើបន់ធ្វើកុសលភាកច្រើនតែចាស់ចាស់ហើយច្រើននិយាយជាមួយគ្នាគាត់ណាអូយឯងចាស់ហើយចិត្តគិតចូលវត្តចូលវាច្រើននិយាយអញ្ចឹងហេចាស់ក្មេងហ្នឹងអត់មានគិតចូលវត្តខ្លះឯងចុះចាំបាច់ដល់ចាស់ហើយបានគិតចូលវត្តខ្លះថាកពើមិនទាន់ការហើយផងការហើយចាំទៅវត្តដាច់ភឹងតែហ្មងអញ្ចឹងបើកពើមិនទាន់ការឯងនេះដាច់ខ្យល់ប៉ាត់ទៅអ្ហ្មៃទៅតែខ្ញុំដល់ហើយបើសិនជាដាច់ខ្យល់ប៉ាត់មិនទាន់មានពើការហ្នឹងគិតតែម៉េចទៅបានអីទៅខ្លះប៉ុនហ្នឹងខ្លះនិយមនិយមច្រើននិយាយថាប៉ុននេះចូលបានតែចាស់ចាស់ធ្វើបានតែចាស់ចាស់ឯខ្ញុំនៅក្មេងនេះគ្មានកើតទេប៉ុនទៅធ្វើអីនៅក្មេងលោកហ្នឹងចាំមើលស្កៅមួយមួយចាំទៅខ្លះស្កៅមួយមួយហ្នឹងមិនចង់ទៅទៀតណានៅលៀបឆ្នាំសក់ប្រឡប់ទៀតណាមែនអត់មែនប៉ិនមានឆ្លើយឬហ្នឹងហើយឥឡូវហ្នឹងមកដល់ពេលហ្នឹងវិលានហ្នឹងញោមពងឆេះឲ្យភ្លើងហ្នឹងចាំមើលអនុថែបជាតែឆេះអីអញ្ចឹងសុំឲ្យអនុថែបជាមើលអនុថែភ្លើងទី1ណាអនុថែរាគៈគិភ្លើងគឺរាគៈភ្លើងហ្នឹងយ៉ាងម៉េចហើយយើងគ្រប់គ្នាមានភ្លើងហ្នឹងឬក៏អត់ហើយបើមានដែរមិនក៏ម្រាក់ម្នាក់មិនសូវភ័យរឿងភ្លើងហ្នឹងសោះ
នៃសេចក្តីយ៉ាងណាយ៉ាងណាសូមអនុថែមេត្តាវិសេចជនីតាមកាលគួរសូមរតនានិមន្តសូមអនុមោទនីផន្តេធិរៈបបិទ្ធព្រះមហាថេរចម្រើនអីវោហាណាស់ដែរតើណានៅក្នុងបញ្ហាសំណួរដែលតកតួងនៅក្នុងរឿងរាគៈណារាគៈហ្នឹងគឺបានដល់តម្រេកការត្រេកត្រអាលអានឹងពេទ្យរាគៈរបស់បានណាញោមអ្នកវះពោះស្ដាប់បានណាស្ដាប់បានហើយថារាគៈរាគៈនឹងកិច្ចប្រែថាតម្រេកការត្រេកត្រអាលប៉ុន្តែវាតាមន័យរបស់ព្រះធម៌រាគៈហ្នឹងគឺសំដៅយកសេចក្តីប្រាថ្នាចំណងប្រទៅនៅក្នុងអារម្មណ៍ទាំង6នេះអារម្មណ៍ទាំង6អារម្មណ៍ទាំង5គេហៅថាបញ្ចកាមគុណនោះណាញាតិញោមបញ្ចកាមគុណហ្នឹងគឺកាមគុណទាំង5មានរូបសំឡេងក្លិនរសផោថាតៈអញ្ចឹងទៅគឺចង់បានរូបល្អនិងរូបអីដែលល្អហ្នឹងចូលចិត្តមើលចូលចិត្តឃើញនិងអីសំឡេងអីដែលពិរោះចូលចិត្តស្ដាប់សំឡេងមិនពិរោះមិនចូលចិត្តស្ដាប់ទេហើយដល់ក្លិនចូលចិត្តក្លិនក្រអូបមិនប្រាថ្នាក្លិនមិនក្រអូបទេរសជាតិក៏ប្រាថ្នាអាហារណាដែលឆ្ងាញ់ទូទានទៅវាត្រូវមាត់នៅតែទៅរបស់ណាដែលមិនឆ្ងាញ់នឹងអត់ប្រាថ្នាទេហើយដល់សម្ផស្សតាមផ្លូវកាយឯណោះវិញគឺចង់បានសម្ផស្សទន់ល្អក្តៅល្មមអីចឹងទៅអាហ្នឹងគឺថាជារាគៈគិរាគៈគិហ្នឹងគឺប្រែតែភ្លើងគឺរាគៈរាគៈហ្នឹងមានប្រព្រឹត្តទៅជាធម្មតាប៉ុន្តែទៅជាភ្លើងព្រោះអាស្រ័យបុគ្គលខ្លះក្នុងលោកនេះអាស្រ័យរាគៈនឹងហើយហើយទៅប្រព្រឹត្តនៅអំពើបាបដូចជាប្រព្រឹត្តបំពាននៅក្នុងសិលធម៌ក្នុងប្រពន្ធអ្នកដតីនឹងឯងវាត្រូវនាំឲ្យធ្លាក់ទៅកាន់នរកណាញាតិញោមអ្នកវះពោះបងណាហ្នឹងនាំឲ្យធ្លាក់ទៅកាន់នរកហើយទៅទៅកាន់នរកព្រោះអាស្រ័យភ្លើងអីព្រោះអាស្រ័យភ្លើងគឺរាគៈកាលពីនៅមនុស្សអញ្ចឹងណាញាតិញោមដូច្នេះនេះអត្ថន័យខ្លឹមសារនៃបទថារាគៈគិភ្លើងគរាគៈហ្នឹងគឺអាស្រ័យរាគៈជាហេតុជាទីតាំងសត្វទាំងឡាយរមែងទៅប្រព្រឹត្តនៅអំពើអកុសលធម៌អំពើឆ្កំឆ្កងអំពើនោះឯងជាហេតុកម្មនោះឯងជាហេតុនាំសត្វទៅបរិសន្ធិក្នុងអបាយភូមិសូមទានព្រះមហាថេរនិមន្តជ្រាបសាធុអនុថេរជ្រាបហើយអនុថេរដ៏មានអាយុអនុថេរបានបញ្ជាក់បកស្រាយមកនេះគឺបានយល់អំពីអត្តន័យនៃការឆេះដោយរាគៈយល់អត់ទេមិញនឹងស្ដាប់ធរចេះតែញឹមដាក់នោះយល់អត់ទេរាគៈគិមិញនឹងអើទៅនាំសัตว์រហូតដល់នៅរក់ទៅណាញោមរាគៈគិមិញនឹងណាហើយយើងសាប់ថ្ងៃនឹងឆេះអត់ទេយើងសាប់ថ្ងៃនឹងមានចង់បានអត់ទេមានតម្រេកត្រេកត្រអាលនៅវត្ថុអវ័យអត់ទេមានឆ្លើយទេមានបើថាអត់ឆ្លើយសើព្រះអរហន្តអស់ហើយគ្មានចង់បានអីទេប៉ិនបើថាចង់បានទេកុំបាក់អួតព្រះអរហន្តណាញាតិញោមនៅតែតម្រេកត្រេកត្រអាត្រង់រូបត្រង់សំឡេងត្រង់ក្លិនត្រង់រសសពគ្រប់សពប្រការហ្នឹងហ្នឹងហើយជារាគៈគិគឺជាភ្លើងដែលញោមចង់បានញោមប្រាថ្នារបស់ណាដែលមិនទាន់បានរបស់ហ្នឹងយើងមើលមើលតើវាដុតចិត្តយើងឲ្យក្តៅប៉ុន្មានដឹងខ្លួនឯងអត់ញោមតើដឹងណាដឹងហើយញោមធ្លាប់ក្តៅចិត្តចៅហ៎ធ្លាប់ហ៎ហ្នឹងហើយបើធ្លាប់ទេនឹងវាដុតដែរពេលហ្នឹង
ចឹងទេចំណុចទី1រាគកិបានយល់ហើយប៉ិនបានសួរឯងដឹងអត់ឆ្លើយរួចហើយមិនបាច់សួរឯងណាញាតិញោមព្រោះ7យ៉ាងហើយនោះមកចប់ដឹងបានប្រមាណអញ្ចឹងអនុថែខ្ញុំកណ្ដាលបានស្ដាប់មកឃើញថាញាតិញោមអាចយល់ហើយប៉ុន្តែក្នុងចំណុចទី2ទៀតគឺតោសកិម្ដងតើតោសកិភ្លើងនៃការក្រោតខឹងនឹងវាជាភ្លើងយ៉ាងម៉េចនៃសេចក្តីយ៉ាងណាយ៉ាងណាអនុថែសូមព្រះមេត្តាវិសេចនីតាមកាលគួរសូមនិមន្តសូមអនុមោទនាបបពិតព្រះមហាថេរចម្រើនតោសកិភ្លើងគឺតោសៈភ្លើងពាក្យតែភ្លើងមិនមែនតិចទេអ្នកញោមតិចឬក៏ក្រៅភ្លើងខ្លប់ពលីអើភ្លើងក្តៅណាញាតិញោមសូមបីតែតូចក៏ប៉ិនធូបហ្នឹងក៏ក្តៅដែរភ្លើងឲ្យតែឈ្មោះតែភ្លើងហើយកំលេងកំលោកំលោកំលន់ក្រៃមានទុកទោសតន់ដល់ខ្លួនឯងណាភ្លើងគឺការខឹងក្រោតភ្លើងតោសៈហ្នឹងភ្លើងខឹងភ្លើងមោមៅដោយព្រះមហាថេរបង្ហើបខាងដើមមិញអញ្ចឹងតែញោមធ្លាប់ក្តៅចិត្តទេធ្លាប់ខឹងហ៎ហើយពេលខឹងពីណាអ្នកបបាឥឡូវខឹងអ្នកដតីតែចិត្តខាងថាបេះស្លឹកអង្គាដីបេះស្លឹកម្លួយអត់មានសមមាត្រខឹងបេះស្លឹកទឹកត្រីអត់មានសមមាត្រយើងខឹងឯងមិនខឹងខឹងតើយើងនឹងឯងអ្នកបបាឬក៏អ្នកកាច់ទឹកត្រីទៅនឹងបបាបាក់ខ្លួនឯងហើយបបាកើតពីការខឹងអញ្ចឹងបានបននេះបានបាបបបាហើយបាបទៀតមែនទេហើយប្រឹងខឹងធ្វើអីចុះភ្លើងគឺការខឹងក្រោតនឹងអត់ល្អទេអញ្ចឹងញាតិញោមចាប់ពីពេលនេះទៅស្លូតណាញាតិញោមចង់ឆេះចង់តិចចង់តិចហើយចង់ឆេះចង់ឆេះចង់តិចណាបើចង់តិចត្រូវកុំខឹងណាញាតិញោមនឹងប៉ុនមិនខឹងនោះជាប៉ុនដែលមិនចេះអស់លុយណាញាតិញោមពេលខឹងទៅទៅជាភ្លើងដែលអាស្រ័យសេរីថាមនុស្សតើពេលខឹងភ្នែកបើកខុសប្រកដីបើករៀងធំជាងមុនហើយក៏ហោមនឹងហើយច្មោះក៏ក្ហមឃើញហ៎ភ្លើងដុតឲ្យក្ដៅច្មោះក្ហមភ្នែកក្ហមហើយមាត់ញាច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 ់មែនទេញាតិញោមតែថាស្ងាត់ចុះមួយម៉ាត់ទៅ3ម៉ាត់មកវិញឃើញទេហើយមានពេលខ្លះជេរអ្នកដតីនោះណាជេរអ្នកដតីញាច់ញាច់ដែរគេមិនជេរមកវិញខឹងទៀតជេរអីមិនព្រមជេរមកវិញទេមែនទេញាតិញោមគេស្ងាត់ឈឹងមកទៅចិត្តទៀតបើអញ្ចឹងគឺភ្លើងតោសៈហ្នឹងគួរតែបន្តបងចោលគួរតែបន្លត់ចេញកុំឲ្យវាមាននៅក្នុងចិត្តសន្តានតែនៅទៅដុតយើងឲ្យក្តៅដុតអ្នកដតីឲ្យក្តៅភ្លើងក្នុងសង្គមកើតឡើងឆេះខ្វះនៅភាពសន្តិភាពខ្វះនៅសន្តិសុខនៅក្នុងសង្គមអញ្ចឹងបងណាដូច្នេះនេះគឺជាភ្លើងតោសៈសូមទានព្រះមហាថៃនិមន្តជ្រាបដើម្បីឲ្យបានដឹងថាតោសៈហ្នឹងក្តៅយ៉ាងណាយ៉ាងណានិមន្តព្រះមហាថៃបន្ថែមយ៉ាងណាខ្ញុំកណាបកស្រីប៉ះសិនមកខ្វះខាតសូមមហាថៃមេត្តាបំពេញសូមអនុមោទនាសាធុអនុថៃយាយតាសាធុលឺណាសាធុចឹងទៅវត្តក្អោបណាខ្ញុំដែរជេរចៅគាត់ជេរជេរលឺមិនផ្ទះនងឲ្យសាធុឲ្យលឺមកផ្ទះពីផ្ទះដែរមកមិនក៏យើងសាធុចាញ់ជេរចៅមែនតែខ្ញុំហ្នឹងហើយចឹងដឹងហើយណាភ្លើងតោសៈមិញដឹងហ្នឹងតើអនុថែលោកបជាឲ្យភ្លើងតោសៈហ្នឹងវាយ៉ាងម៉េចពេលយើងខឹងគេហ្នឹងអ្នកដតីគេຕົកឬក៏ខ្លួនឯងຕົកខ្លួនឯងຕົកហើយបើដឹងចឹងក៏ប្រឹងម្ល៉េះហ្នឹងហើយខ្ញុំឯងមើលអើបើខ្ញុំស្រីស្រីដឹងហើយដែលឃើញខ្ញុំស្រីស្រីឆ្លោះគ្នាសខើសំពុតជេរគ្នាទេ
អូញ៉ាត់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 ខ្លាញ់បានលេខ1ត្រង់ជេបានលេខ1ហើយញ៉ាត់ញ៉ាត់ទៅចង្អុលទៀតឡងប៉ងសរសៃកប៉ប៉ប៉ិនមេដៃចង្អុលញ៉ាត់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 ហើយដល់ពេលហត់ណាស់ណាណាអាត្មាអ្នកស្ដាប់ហត់ទៅហត់ហត់ខ្លួនឯងនោះណាតែដឹងចឹងប្រឹងម៉ែតោសៈនេះកំឡាំងវាខ្លាំងក្រៃលែងបើຕົកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីតូចដែលខឹងអ្នកប្រាជ្ញបុរាណដែលបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចាស់កំខឹងគេអីកំខឹងកំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួនទៅពៀនទៅដោយអីទៅដោយខន្តីជាស្ពានចន្ទើស្ដាប់បាននៅច្បាស់ហេប៉ុណ្ណឹងជេទៀតទេណងតើអញ្ចឹងយើងគិតដែរណាញាតិញោមណែរឿងការស្រែកជេគ្នាញោកញាក់ញោកញាក់ហ្នឹងគ្មានណាមួយបានថាអួតតក្រាន់ទេអ្នកដែលមិនក្រាន់គឺអ្នកដែលមិនជេគេអ្នកដែលគេក្រាន់គឺអ្នកដែលមិនខឹងគេឯអ្នកថាខ្លាំងដូចគេដែរជេជាមួយគេដែរសំឡេងលើខ្លាំងដែរតែខ្លួនឯងខ្លាំងគ្មានគេសរសើរទេញោមដឹងអាកោកឲ្យចង្រិតឆ្លោះគ្នាមិនឯងអាត្មាលើករឿងតិចមនកោកមនកោកឲ្យចង្រិតអាកោកវានៅត្រង់ក្បែរផ្ទះនឹងដែរវាលើកបង្កងដល់ទៅពេលចង្រិតវានៅអាក្រមបកងហ្នឹងរុនដីហ្នឹងដល់ទៅពេលហើយណាអាកោកព្រលឹមឡើងវាមករងាវអអអអចឹងណាអាត្មាមិនចេះធ្វើមនកោកហ្នឹងហើយវាមិនរងាវតែរងាវចង្រិតវាមិនយំដែរតើលងាវផងអានោះយំផងអានេះលងាវផងមិនដឹងស្ដាប់មួយណាមួយណាគេខឹងគ្នាទៅមកហើយទុកឯងយំហើយសិនមើលចាំហែងចំទៀលបាញ់មិនតន់យំចប់ឯងផឹងចំទៀលម៉េចអាហ្នឹងអាកោគេថាចឹងណាតែចង្រិតនេះផឹងចំទៀលម៉េចតែចង្រិតគេថាចុះបងឯងខ្លួនធំហ្នឹងចាំមកគេយំមកចប់សិនមើលបងឯងប្រញាប់នឹងស្រ័យធ្វើអីចាំចប់ខ្ញុំទៅចាំបងឯងម្ដងអត់ព្រមប្រឹងប្រណាំងគ្នាចង្រិតថាឲ្យទៅមកណែវើយបងកោកំធ្វើត្រកត្រកអានទឹកត្រឡោកបង្កងរៀងខ្ពស់កំអាងស្រូវដោកតំពាំងចុះថោកប្រយ័ត្នចូលឆ្នាំងចង្រិតគេថាអញ្ចឹងហ្នឹងហើយចង្រិតគេថាឲ្យអញ្ចឹងអាកោដល់មើលទៅមើលមកអីឯងចាញ់គេអញ្ចឹងរកឲ្យថាចង្រិតវិញហើយអាកោថាឲ្យណែនាងចង្រិតតែបន្តិចណាណែនាងចង្រិតសុំបង្វល់ចិត្តកំប្រាំងទុកប្រាំងមាត់រៀងតិចតិចសំលេងស្រែកខ្លាំងរដូវឡើងប្រាំងប្រយ័ត្នខ្លាញ់ជ្រូកវៃឃើញគេដៀលគ្នាអញ្ចឹងឥឡូវនឹងចង្រិតហើយនឹងអាកោកនឹងមួយណាក្រន់តាញោមវាអត់ក្រន់ណាទាំងអស់ហ្នឹងណាអាមួយក៏ប្រាំងស្រែកអាមួយនេះក៏ប្រាំងរងាវមួយណាដែលក្រន់ណោះវាអត់មានទាំងអស់មែនអត់ញោមណាញោមណោះណាយាយណោះគេណោះហើយមិនណោះហើយអញ្ចឹងញាតិញោមវាអត់មានបានអីសោះនឹងឲ្យតោសៈញាតិញោមញាតិញោមដែរជេរគេអត់ញោមដែរក្តាប់មាត់ដាក់គេអត់ហើយពេលញោមក្តាប់មាត់ដាក់គេអាក្រក់គេអាក្រក់ញោមឯងហើយញោមដែរសម្លក់គេអត់ហើយគេច្រឡេវភ្នែកឲ្យយើងច្រឡេវភ្នែកហើយមិនដឹងខ្លួនឯងប្រឹងសម្លក់គេម៉េចចើចង់ឈ្នះហ្នឹងអាចង់ឈ្នះចង់ចាញ់ហ្នឹងវាអត់មានបានអីសោះណាញាតិញោមវាបង្កើតនៅពីរវាងគ្នានឹងគ្នាពីរមែងរងាប់ដោយការមិនចង់ពីអ្នកបៀតបៀនគ្នារមែងរងទុកអ្នកឈ្នះខ្លួនឯងរមែងបានសុខចិត្តស្រួលស្រណុកព្រោះអត់មានសត្រូវណាញាតិញោមចង់អត់ញោមសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា
ចឹងអត់ញោមអអើចឹងដឹងហើយណាតោសាគីអនុថែដែលមានអាយុអើយមួយទៀតទី3ញាតិញោមតាមញាតិញោមទីមិនមិញទី2អីគេតោសាណាខាងសួរទី2អីគេមើលមុខគ្នាហ្មងទីស្ដាប់ទាំងអស់គ្នាសោះហ្នឹងហ្នឹងហើយចឹងចូលដល់ទី3ហ្នឹងណាទី3គឺមោហៈគីអនុថែដែលមានអាយុភ្លើងនៃមោហៈនេះយ៉ាងណាសមអនុថែវិស័យជនីមកមើលចែកជូនប្រកេនប្រគុនចាស់ញាតិញោមទាំងអស់បានជ្រាបផងសមនិមន្តសមអនុមោទេនីផន្តេធរៈបោពិតព្រះមហាថែរចម្រើនអីដូចលឺរៀងច្បាស់ហើយញាតិញោមស្វាងហីប៉ុណ្ណឹងបញ្ហាខនេះអំពីរឿងមោហៈទេមោហៈហ្នឹងគេប្រែថាវង្វេងគេប្រែថាល្ងង់ជាអង្គធម៌ផ្នែកខាងអកុសលហើយមោហៈនឹងគឺដែលទៅជាភ្លើងព្រោះអាស្រ័យបុគ្គលតែងប្រព្រឹត្តនៅអំពើអកុសលអំពើបាបដោយកាយមួយបាបដោយវាចាមួយបាបដោយចិត្តមួយព្រោះអាស្រ័យភ្លើងគឺមោហៈនឹងជាអ្នកដុតណាព្រោះភ្លើងមោហៈក្នុងទីនេះគឺសំដៅយកការមិនដឹងមិនដឹងនឹងឯងជាហេតុនាំឲ្យទៅធ្វើបាបណាមនុស្សធ្វើបាបទាំងឡាយមិនព្រមដឹងគុណមេត្តាបិតាដែលជាកតញ្ញុតាបុគ្គលព្រោះហេតុតែមោហៈនឹងឯងជាអ្នកនាំព្រោះបុគ្គលនឹងឯងសេពគប់នៅមោហៈនឹងទើបមិនព្រមលះបង់នៅអកុសលធម៌ហើយនាំគ្នាសមាទានកម្មយកសិក្សារៀនទៅនៅក្នុងភាពវង្វេងភាពតងិតល្ងង់មនុស្សធ្វើបាបតើជាមនុស្សចេះឬក៏អ្នកល្ងង់អ្នកធ្វើបន់តើអ្នកល្ងងឬក៏អ្នកចេះអ្នកបំរើឪពុកម្ដាយធ្វើបន់បច្ច័យ4កតញ្ញូកតវេទីជូនមេដាបិតាតើអ្នកល្ងងឬអ្នកចេះណឹងហើយមនុស្សដែលចោលឪពុកចោលម្ដាយមនុស្សដែលធ្វើអំពើអសិលធម៌ក្នុងសង្គមទៅដល់ណាឲ្យគេប្របាកដល់ណឹងកើតមកដើម្បីឲ្យចង្អៀតគ្រួសារចង្អៀតប្រទេសជាតិចង្អៀតភូមិស្រុកអញ្ចឹងតើបកគលនឹងឯងអ្នកល្ងងឬអ្នកចេះចេះគេអ្នកល្ងងឬអ្នកចេះមិនចេះគេឲ្យអត់ធន់ខំមកសង្កត់ចិត្តអ្នកល្ងងឬអ្នកចេះណ៎ឃើញទេដាក់បាតលោកអ្នកចេះឬអ្នកល្ងងអ្នកកំណាញ់ឆ្លើយប្រាប់លោកវិញថាអត់តន់ទេគុណអ្នកល្ងងឯអ្នកចេះណែកុំមានខ្លួនណាលោកមិនដឹងកុំឲ្យលោកដឹងសិនអ្នកល្ងងសិនអ្នកចេះលោកបិណ្ឌបាទខ្ជិលដាក់ល្បាតលោកមិនទេណែអត់តន់ទេគុណអើយកវីលតតាក់ក្បាលអញ្ចឹងគឺពាក្យថាល្ងងមនុស្សទាំងឡាយតែងធ្វើអាក្រក់ធ្វើអំពើបាបកំណាញ់ហើយមិនចេះអត់ធន់ទុកមេដាបិតាចាំមិនស្គាល់គុណលោកគ្រូអាចារ្យមិនចេះរាប់អានមិត្តល្អនឹងឯងគេហៅមនុស្សល្ងង់ល្ងង់នឹងឯងភាពមិនចេះដឹងនឹងឯងដែលទៅជាភ្លើងគឺដុតយើងក្នុងពេលបច្ចុប្បន្ននៅដល់នៅសេចក្តីទុក្ខខ្វះញាតខ្វះមិត្តខ្វះនៅធัวជាតួនាទីក្នុងបច្ចុប្បន្នម្យ៉ាងទៀតអស់ជីវិតទៅបកោដែរមានភ្លើងគឺមោហៈដុតហើយដើម្បីធ្លាក់ទៅកណ្ដាបាយភូមិណាញាតញោមណាចាប់ពីពេលនេះទៅឈប់ល្ងងឲ្យលោកល្ងងឲ្យលោកមកហើយតែងយកចេះទៅវិញទៅណាញាតញោមនឹងចេះហ្នឹងគឺថាគឺល្ងងក្នុងផ្លូវធัวគឺមិនដឹងទុកមិនដឹងហេតុនាំឲ្យកើតទុកមិនដឹងព្រះនិព្វានកន្លែងរំលត់ទុកហើយមិនដឹងនៅផ្លូវទៅទីទៅកាន់កន្លែងដែលអស់ទុក
ណាមិនដឹងអតីតមិនដឹងអនាគតមិនដឹងទុកក្នុងបច្ចុប្បន្ននិងទុកក្នុងការស្វែងរកអាហារយ៉ាងណាយ៉ាងណាអត់បានដឹងគេនេះអត់បានដឹងទុកក្នុងអបាយភូមិយ៉ាងម៉េចអត់បានដឹងទេអញ្ចឹងគឺមិនដឹងយ៉ាងនេះឯងហើយសង្ស័យមិនជាក់ច្បាស់ក្នុងពុទ្ធស្អីទៅពុទ្ធអ្វីទៅពធអ្វីទៅប្រសង់អញ្ចឹងភ្លើងមោហៈហ្នឹងត្រូវយកទឹកទៅពន្លត់ទឹកអីយកទៅពន្លត់ភ្លើងមោហៈអ្នកញោមអ្នកវះពោះបងណាអ្នកខ្វៅមិនមែនយកចិត្តទៅពន្លត់មោហៈអ្ហ្មេចទេលោកអើយឆ្លោយចេះតែឆ្លោយហ៎ទឹកទឹកអីអ្នកញោមទឹកបានពន្លត់ភ្លើងរលត់ណាអ្នកញោមណាអញ្ចឹងទឹកអីដែលយកទៅពន្លត់ភ្លើងមោហៈទឹកគឺបាញ់បញ្ញាអញ្ចឹងមោហៈនឹងគួរទុកឲ្យនៅក្នុងខ្លួនយើងឬក៏គួរបលត់បើចង់បលត់មោហៈត្រូវខំប្រឹងស្ដាប់ពធឲ្យបានច្រើនសិក្សាសាបគប់បណ្ឌិតឆ្ងល់អីឲ្យចេះសាកសួរដើម្បីឲ្យចម្រើនទៅដល់បញ្ញាធៈមោហៈមកជើងផាច់ធ្លាក់ពីកៅអីយើងយកបញ្ញាទៅដាក់លើកៅអីនឹងម្ដងអង្គុយលើកៅអីនឹងម្ដងណាញាតិញោមសូមអនុមោទនីខ្វះខាតទាំងណាសូមមហាថៃបំពេញបន្ថែមសាធុអនុថៃបកស្រាយមកមិនខ្វះខាតទេអនុថៃអើយបើថៃឲ្យមហាថៃថែមទៀតហ្នឹងគ្មានបានឆានត្រង់ទេយើងថ្ងៃហ្នឹងហ្នឹងហើយអញ្ចឹងញាតិញោមណាដឹងហើយណាភ្លើងនៃមោហៈមោហៈនោះឯងគឺនាំឲ្យមនុស្សវង្វេងវង្វេងច្រើនទៀតបើយើងវង្វេងពេលបច្ចុប្បន្នយើងមើលឃើញខ្លួនឯងណាវងវិញទាំងមិនចេះធ្វើបន់វងវិញទាំងមិនដឹងគុណតោវងវិញទាំងមិនដឹងថាត្រង់ណាដែលជាសេចក្តីល្អវងវិញរហូតទាំងមិនដឹងនៅអ្វីដែលជាតម្លៃរបស់ខ្លួនឯងផងអាហ្នឹងហើយគេហៅថាវងវិញយើងមិនចាំបាច់ថ្មីនិយាយតល់វងវិញក្នុងសង្សារវត្តទេសំបីតែការវងវិញយល់ថាគុណវាមិនមែនគុណយល់ថាទោសវាមិនមែនទោសតែនឹងក៏គេហៅថាជាមោហៈហើយមនុស្សយើងកាលណាល្ងងចេះណាញាតិញោមជឿអញ្ចឹងអត់មនុស្សល្ងងចេះណាតែបើមនុស្សចេះនិយាយស្ដាប់គ្នាហើយនិយាយអញ្ចឹងមិនបានទេថាឯលោកសរសើរតែអ្នកចេះអ្នកគេរៀនសូត្រខ្ពស់មែនទេញាតិញោមអត់ចេះអសក៏គេហៅអ្នកមានបញ្ញាបានដែរត្រូវយល់អញ្ចឹងត្រឹងស្ដាប់ធម៌ប្រឹងចេះត្រេះរិះរករៀវរកនៅអ្វីដែលជាប្រយោជន៍អ្វីដែលជាមិនជាប្រយោជន៍អ្វីដែលបានមកសុខអ្វីដែលបានមកជាចម្រើនអ្វីដែលធ្វើឲ្យខ្លួនវិនិច្ឆ័យញោមដឹងញោមបដិបត្តិញោមធ្វើគេហៅថាញោមមានបញ្ញាណាស់យាយណ៎ណ៎ណ៎ហើយអញ្ចឹងកុំអន់ចិត្តណាកុំថាឯងកើតជាតិនេះតាតាគេចេះអសោះឯងគ្មានចេះសោះលោកសរសើរតែអ្នកមានបញ្ញាឯងអត់ចេះអសរបានអីសរសើរមែនទេអ្នកមានបញ្ញាអ្នករៀនខ្ពស់ញាតិញោមដល់ថ្នាក់ Master ដល់ថ្នាក់អីក៏ដោយក៏ប៉ុន្តែបើសិនជាអត់យល់ថាអ្វីដែលជាល្អជាមនុស្សច្រឡំឆ្លឹកច្រឡំបើជាមនុស្សមិនស្គាល់ចាស់ទុំជាមនុស្សបើយើងនិយាយភាសាខ្មែរស្រួលស្ដាប់មនុស្សឆ្លើយតែហ្មងគេថាអញ្ចឹងណាញោមតើអាហ្នឹងឯងគេហៅថាអ្នកចេះអត់ញោមចេះអីបើមនុស្សអាងខ្លួនឯងអញ្ចឹងហ៎មនុស្សមិនយល់អំពីតម្លៃខ្លួនឯងអាហ្នឹងគេមិនមែនថាអាងចេះទេអ្នកល្ងងធ្វើចេះកោសចောင်းតដកសេះប្រោះប្រោះដោះស្នែងប្រោះពាក់អាវក្លីស្រីពាក់អាវវែងសរងងារកែងតែឯងក្រាន់បើគេគ្មានសរសើរទេណាស់ញោមណាចឹងកំដៅចង់អីណាញាតិញោមណាតើចឹងយើងអត់បញ្ញាណាយើងបានរៀនប៉ិនយើងបានស្ដាប់ធម៌ដែរតាធម្មទានបានអីធម្មទានបានអីញោមបានបញ្ញាដឹងតែម្នាក់ហ្នឹងឯងកំឡឹងអត់ដឹងឯងសัพពទានណាងធម្មទានណាងជីនីតេបានន័យថាម៉េច
ណាតដឹងសពលៃដៃគុណអង្ដាក់អត់ទៅទុកចោលហ្នឹងទៅទុកឲ្យមិនម៉ាយលៃហ្នឹងទៅមិនបាច់ប្រែស្ដាប់ហ្នឹងហើយអញ្ចឹងយើងបានស្ដាប់ធម្មទានហ្នឹងគឺឲ្យមានបញ្ញាចេះថ្លឹងថ្លែងអ្វីដែលជាល្អអ្វីដែលជាអាក្រក់មិនថែមច្រើនទេអនុថែឲ្យឆាន់តឹងតិចសិនទៅសួរទៀតតើឥឡូវហ្នឹងហើយនេះមោហៈគិណាភ្លើងគឺមោហៈញាតញោមភ្លើងគឺវង្វេងវង្វាន់អញ្ចឹងយើងតាំងចិត្តខ្លួនឯងថាខ្ញុំលែងវង្វេងខ្ញុំលែងវង្វេងហើយខ្ញុំស្រឡាញ់នៅបនរបស់ខ្ញុំខ្ញុំកុំវង្វេងនៅអ្វីដែលជានាំតាក់ចិត្តយើងឲ្យទៅកន្លែងដែលមិនស្អាតមិនល្អសម័យយើងឥឡូវអ្នកនាំច្រើនណាស់ខ្ញុំដឹងអត់តើនាំអើយនាំខ្លះទៅបបួលស្ដាប់ធម៌សិតស្ដីឲ្យគេទៀតមិនជាឯងស្ដាប់តែឯងទៅចាំបាញ់មកបបួលខ្ញុំនិយាយឯងទៅសុំសិលតែឯងទៅបើឯងក្រាន់បើអ្នកសុំសិលហ្នឹងទៅទៅចាំបាច់មកបបួលធ្វើឯងនឹងលុយអីណាញាតញោមដែរហ្នឹងហើយជឿថាមានណាមានព្រោះមានហ្នឹងបានលោកទេហ្នឹងខ្លះគេធ្វើខ្លួនគេស្លៀកពាក់ក៏អើទៅវត្តពៀនាត្រឹមត្រូវហើយឯងហ្នឹងអង្គុយលេងបៀគេដល់អូយមកមកមកនិយាយនោះក្រាន់ទៀតហ៎ទៅវត្តទៀតគឺឯងនឹងលុយឯងនឹងអ្នកសិលឯងនឹងអ្នកទៀនប៉ិនខ្លួនឯងនឹងកាន់กระดาษបៀហ្នឹងណាញាតញោមណោះឡងហើយមែនមែនតើចឹងហើយយើងគិតមើលញាតញោមអ្នកណាក្រាន់ជាងអ្នកណាឲ្យគេថាថាចុះកុំខ្ចីដឹងខ្ចីលើចាំមើលដល់ពេលលទ្ធផលហ្នឹងអ្នកណាល្អនេះឥឡូវហ្នឹងជិតចូលឆ្នាំចាប់ផ្ដើមលេងបៀបណ្ដាបណ្ដាទទួលទេបណ្ដាចឹងអត់ខ្លះហ្នឹងកុំប៉ាត់មកសៅប៉ាត់អីលេងបណ្ដាបណ្ដាអត់អត់មានប្រយោជន៍ណាញាតញោមឥឡូវអាត្មាលើកពាក្យមួយចាំស្ដាប់បងចូលឆ្នាំថ្មីសេរីមង្គលតែបើឃើញយល់សង្វេកអស់ចាជុំគ្នាលេងបៀទទួលទេបណ្ដាក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីក្រមុំគប់ទឹកទៅរកកំឡោះបុរសបន្លំចាប់ប៉ះស្រីស្រីគប់កិច្ចចោះឡើងជួបនឹងគ្រោះភ័យតើចូលឆ្នាំថ្មីប្រប៉ីត្រង់ណាបងចូលឆ្នាំថ្មីដែលប្រប៉ីប៉ិតជួបជុំញាតិមិត្តមេដាបៃតាទៅបន់ស្ដាប់ធម៌ព្រះសង្ឃទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាព្រោះការរស់នៅមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាស់គ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនស្គុតមិនសូវជាគ្រោះថ្នាក់ក្រំគ្រៀងងាប់ច្រើនជាងចាស់ព្រោះអត់បើព្រោះឲ្យប្រឹងទទួលទេវតាទៀតទៅប្រឹងលេងបៀទទួលទេវតាទៀតទៅតើណាញាតញោមណាហើយកុំខឹងកុំខឹងលោកដឹងតើកុំខឹងសន្យាគ្នាឲ្យតែកុំខឹងណាញោមណាអើអញ្ចឹងកាត់ណាកុំឲ្យវង្វេងភ្លេចញាតញោមភ្លេចទាំងអស់គ្នាកុំឲ្យវង្វេងអញ្ចឹងប្រឹងធ្វើបន់លាខ្លួនដល់កញ្ចាស់ហ្នឹងខ្លួនយើងឥឡូវកញ្ចាស់ហ្នឹងមិនមែនថាញោមចាស់ហ៎ស្ដាប់ឲ្យបានណាខ្លួនយើងហ្នឹងគេថារបស់ដែលកញ្ចាស់មិនមែនថាញោមចាស់ហ៎ណាតិចខឹងទៅនិយាយពីរដងថារបស់ដែលកញ្ចាស់ហ្នឹងវាចាស់មែនឥឡូវហ្នឹងមើលសាច់មើលមានដូចមុនណាស់មានដូចកាលនៅកមុំហ៎កាន់នៅក្រមមស្អាតទេស្អាតតែឥឡូវនឹងមកលាមអាត្មាមើលលាដៃតិចមើលផែនទីប្រមាណរត់ផ្លូវហ្នឹងមើលមើលមើលខ្លួនឯងមើលដល់លោកនិយាយនៅខាងមុខអត់ថ្មិញលីងឃើញស្អាតទេឡងហើយអញ្ចឹងដល់ពេលហ្នឹងហើយណាដែលយើងមិនគួរនឹងអួតគេទៀតទេណាញោមណាខ្លះហើយហ្នឹងណាសក់ពាក់តាំងអាស័យហ្នឹងសក់ពាក់តាំងអាស័យអង្គុយពេនលេងបៀញាតញោមអាត្មាឃើញ
ដូចជាអត់សមហើយជាមួយនឹងក្មេងប៉ុន្តែនៅលេងជាមួយគ្នាហ្នឹងហើយយើងចាស់ហើយហ្នឹងណាអើយកុំថាច្រើនពេកក៏លោកវាខឹងតែអញ្ចឹងហើយនេះគឺមោហៈគិវាភ្លើងកំពុងឆេះឆេះអីឆេះហ្នឹងណាឆេះទាំងអស់ហ្នឹងឆេះអាគ្រឿងវង្វេងហ្នឹងណាដែលយើងបានយល់ថាអ្វីដែលជាល្អអ្វីដែលជាអាក្រក់ទីម៉ានមិញ3នៅ4ទៀតចប់ហើយអនុថែមកប្រហែលជប់សិនតែមក10ហើយតែឥឡូវចូលដល់ភ្លើងទី4ណាភ្លើងទី4នេះអនុថែគឺអាហុណៃយៈគិភ្លើងគឺអាហុណៃយៈតើភ្លើងនេះភ្លើងយ៉ាងម៉េចផ្នែកខាងភ្លើងនេះម្ដងភ្លើងនេះនៃសេចក្តីយ៉ាងណាយ៉ាងណាសូមអនុថែវិចារឲ្យស្រដីប្រាពុទ្ធបរិស័ទទាំងអស់ក្នុងនៃនេះផងណាអនុថែសូមនិមន្តវិស័យជនីសូមអនុមោទនីណាឥឡូវបានអធិប្បាយមកដល់ទី3ចប់ហើយមកដល់ទី4ភ្លើងទី4ចង់ដឹងអត់ញាតិញោមណាភ្លើងទី4គឺអាហុណៃយគិណាអសាអាហស្រអូណៅស្រអេយោចិងយោកោចិងកោស្រៈឯអាហុណៃយគិដល់បានទេញោមថាភ្លើងគឺអាហុណៃយហ្នឹងគឺបកលដែលគួរដល់ការបូជាណាញាតិញោមអាហុណៃយគិហ្នឹងបកលដែលគួរដល់ការគោរពបូជាបានដល់ពីណាបានដល់មេដានឹង3 បិតាហ្នឹងមេដាបិតាគឺជាភ្លើងមែនឯមែនញោមមេដាបិតាគឺជាភ្លើងណាហ្នឹងគឺជាភ្លើងដែលកូនចៅប្រុសស្រីណាហ៊ានប្រមាថហ៊ានមើលងាយមេដាបិតាហ្នឹងភ្លើងគឺភាពនៃសេចក្តីប្រមាថភាពនៃបកលមោហៈអកតញ្ញូនឹងឯងនឹងដុតបកលនោះឲ្យដល់នឹងសេចក្តីទុក្ខវេទនាដូចជាព្រះបាទព្រះបាទអាចិត្តសតុឃើញទេដែលយកកំបិតវះបាទជើងព្រះបិតានឹងដែលជាព្រះរាជាប្រជើពំពិសារាជឃើញទេពំពិសារាជហ្នឹងគឺជាស្ដេចមានកូនប្រុសមួយឈ្មោះអាចិត្តសតុឬក៏អាចិត្តសត្រូវសម្រាប់បិតាខ្លួនឯងឃើញទេសម្រាប់បិតាខ្លួនឯងត្រូវទោសអីត្រូវអនន្តរីជាកម្មនេះញោមញោមដឹងឯងណាដឹងឯងរឿងហ្នឹងហ្នឹងគឺត្រូវទោសអនន្តរីកម្មណាអាត្មាពីរអង្គមកពីម្ពិញមកប្រាប់រឿងហ្នឹងមកប្រាប់រឿងសម្រាប់មេដាបិតាហ្នឹងត្រូវទោសអនន្តរីកម្មវាទោសហ្នឹងវាបាបហ្នឹងវាអនន្តណាពាក្យថាអនន្តហ្នឹងបានន័យតែម៉េចរាប់វាអត់អស់រាប់1 2 3 4 5រាប់ទៅអាយុបានរាប់អស់រាប់អត់អស់ទេរាប់អត់អស់ទេអញ្ចឹងអញ្ចឹងបើយើងសម្លាប់ឪពុកសម្លាប់ម្ដាយធ្វើទុកធ្វើទន់ដល់មេដាបិតាបាបវាបាបអនន្តរាប់អត់អស់ចុះបើយើងបំរើគាត់ទៅវិញធ្វើបុណ្យជូនគាត់ទៅវិញជូនគាត់ទៅដោយបច្ច័យ4ទៅវិញឃើញទេដងទុកទុរៈបើកប្រាក់ខែឲ្យម្ដាយធ្វើបុណ្យទិញស្រាក់ឲ្យម៉ែយួរទៅវត្តទិញទៀនទិញថោកជូនអ្នកម្ដាយទិញចេកផ្កាម្លិះផ្កាឈូកជូនអ្នកម៉ែថ្ងៃសិលទៅវត្តនឹងរៀបចំតែស្គរភេសជ្ជៈថ្ងៃឧបោសថជូនអ្នកមានគុណទទួលទានថ្ងៃនឹងថ្ងៃសិលគាត់ប្រសាបាយល្ងាចអត់បានរកភេសជ្ជៈជូនគាត់ប្រសាបានពេលល្ងាចដោយទឹកតែដោយស្គរសស្គរផែនអីចឹងទៅទឹកអំពៅអីចឹងទៅអាហ្នឹងល្អទេណាអញ្ចឹងអញ្ចឹងមេដាបិតាអញ្ចឹងល្អអញ្ចឹងដល់ទៅពេលបានបន់មកវិញបន់ហ្នឹងក៏អនន្តដែរសម្រាប់អើយសម្រាប់ម៉ែមានទោសអនន្តរាប់មិនអស់ដល់ទៅពេលយើងនាំគ្នាមកចិញ្ចឹមម៉ែចិញ្ចឹមពុកបូជាគោរពដល់គុណរបស់គាត់វិញបន់ហ្នឹងក៏អនន្ត
ស្ដាប់បានហើយអ្នកខ្វាយបនហ្នឹងក៏អនណាស់អញ្ចឹងនាំគ្នាបូជាគុណមេដាបិតាមេដាបិតាដែលថាជាភ្លើងគឺថាបើយើងរក្សាឲ្យល្អឃើញទេភ្លើងហ្នឹងអត់ឲ្យប្រឡត់ទេភ្លើងគឺមេដាបិតាហ្នឹងឲ្យរក្សាដោយភ្លើងក្នុងផ្ទះហ្នឹងបើយើងរក្សាមិនល្អភ្លើងហ្នឹងឯងវាឆេះផ្ទះឆេះផ្ទះដល់ធ្លាប់ឃើញភ្លើងឆេះផ្ទះហ៎ធ្លាប់ឃើញហ៎ហ្នឹងឆេះផ្ទះអញ្ចឹងទៅដោយសារអីដោយសារភ្លើងដែលយើងរក្សាមិនបានល្អភ្លើងធូបភ្លើងទៀនភ្លើងទៀននឹងអាភ្លើងអគិសនីអញ្ចឹងនឹងទទួលទៀនដំណេកអត់មានបិទប្រែតភ្លើងអីអញ្ចឹងទៅវាគ្រោះថ្នាក់អញ្ចឹងអញ្ចឹងភ្លើងមេដាបិតាក៏ដូចគ្នាហ៊ានតកូនប្រុសស្រីណាប្រហែលមិនព្រមចិញ្ចឹមរក្សាមេដាបិតាឲ្យល្អទោសនោះឯងគឺជាទោសអនន្តហើយនាំកូនប្រុសស្រីនោះឯងឲ្យធ្លាក់ទៅកាន់ទីដែលមិនរៀបទីដែលមិនខ្ពង់ខ្ពស់ទេទីកន្លែងដែលដល់នឹងសេចក្តីទុក្ខលំបាកវេទនាគ្រប់បែបយ៉ាងទាំងអស់ហើយញាតិញោមភ្លើងអាហ្នៃយៈហ្នឹងជាភ្លើងបកាទី4ហ្នឹងញាតិញោមណាសូមអនុមោទនាបូជាគុណមេដាបិតារក្សាភ្លើងអាហ្នៃយៈគឺមេដាបិតាឲ្យបានល្អតទៅញាតិញោមណាលើហ៎លើអត់លើនឹងការបូជាការចិញ្ចឹមបំរើមេដាបិតាបានបន់ទេការចិញ្ចឹមមេដាបិតាឈ្មោះតែយើងរក្សាភ្លើងឲ្យល្អបានសេចក្តីសុខមែនទេមែនប្រាថ្នាបុណ្យប្រាថ្នាកុសលការធ្វើបុណ្យពិតជាបានបុណ្យពិតមែនទេមែនរក្សាសិលពិតជាបាននាំបកគោអ្នករក្សាឲ្យបានទៅកាន់ទេវលោកចិញ្ចឹមឪពុកម្តាយពិតជាបានសេចក្តីសុខសេរីសួស្តីឆ្នាំថ្មីមែននៅត្រង់ដោយមហាថែបានលើកំបាំងមាញ់ហើយគឺយើងមែននៅត្រង់ការលេងលបែងទទួលទេវតាទេប៉ុន្តែចូលឆ្នាំថ្មីយើងនាំគ្នាសែងអើសែងម៉ែសែងទៅណាតលាក់ស្រះអត់ទេសែងដាក់លើក្រែងងូតទឹកជូនម៉ែដាក់សប៊ូដាក់សប៊ូកក់សក់ប៉ងតែនអីចឹងទៅនេះសតប៉ងតែនទៀតនឹងសប៊ូលុចសប៊ូអីក៏អូបហើយទឹកអប់បាញ់ជូនម៉ែខោអាវល្អសំពត់ល្អណាស់ហើយប្រយ័ត្នញាតិញោមប្រយ័ត្នខ្លួនប្រយ័ត្នខ្លួនអីមួយឆ្នាំបានខោអាវមកកផ្លែជូនម៉ែមួយឆ្នាំគត់បានមកកផ្លែញាតិញោមអានឹងហើយចឹងមកកផ្លែគាត់ពាក់មួយឆ្នាំហ៎ណែយើងពីតូចហ្នឹងមិនមែនមកកផ្លែទេណាណាម៉ែមិនមែនទិញកតបឲ្យយើងតមួយណាញោមឲ្យរហូតទិញឲ្យស្ទើរតរាល់ថ្ងៃរាល់ខែគេណែទិញមួយអាទិត្យទិញឲ្យមកកផ្លែមួយអាទិត្យទិញឲ្យមកកផ្លែទិញឲ្យយើងពីតូចដល់ទៅពេលយើងធំឡើងមួយឆ្នាំបានឲ្យម៉ែទៅមកកផ្លែមួយឆ្នាំទៅដោះគោទៅមកកប៉ង់ហ្នឹងណាមួយឆ្នាំហើយលុយបើនិយាយពីលុយតែ20,000មួយឆ្នាំទៅដោះគោមកកប៉ង់ស្គរសមកកញ្ចប់ខោអាវមកកផ្លែសប៊ូមកដុំតែមកកញ្ចប់ណែទៀនមកគូធូបមកគូអញ្ចឹងទៅហើយនឹងបច្ច័យ20,000ទៅមកឯងប៉ុណ្ណឹងហើយមួយឆ្នាំអាហ្នឹងងារមួយឆ្នាំគាត់យកទៅប្រសាមិនបានមកអាទិត្យផងតែយកអស់បាត់ហើយអញ្ចឹងកន្លែងហ្នឹងត្រូវគិតគូពិចារណាទាំងអស់គ្នាសួស្តីឆ្នាំថ្មីសេរីចូលត្រង់កូនណាដែលចេះគោរពបំរើមេដាបិតារសាភ្លើងឲ្យបានល្អនៅត្រង់ការដែលមានកាយកម្មស្អាតវចីកម្មស្អាតមនោកម្មស្អាតដូចជារឿងនៃទានរបស់ប្រពៃណីខ្មែរយើងថាសេរីពេលព្រឹកនៅនឹងមុខសេរីពេលថ្ងៃនៅនឹងទ្រូងសេរីពេលល្ងាចនៅនឹងជើងណាញាតិញោមនឹងសេរីនៅនឹងមុខហ្នឹងគឺសំដីសំដៅនិយាយចេញមកត្រូវនិយាយពាក្យល្អពាក្យសត្វពាក្យបាត់កុំនិយាយពាក្យកុហកសេរីនៅនឹងទ្រូងគឺចិត្តកំកិតចង់បានត្រប់អ្នកដតីកុំប្រាថ្នាការបៀតបៀនអ្នកដតីកុំកិតខុសហើយសេរីនៅនឹងជើងកុំដើរទៅសម្លាប់សត្វកុំដើរទៅលួចទ្រព្យគេកុំស្រឡាញ់ទៅរ
បស់យើងនេះហើយគេហៅតែសេរីក្នុងឆ្នាំថ្មីដូច្នេះភ្លើងមេដាបដាត្រូវរសារឲ្យល្អខ្ញុំកណាសូមរៀបរាប់បកស្រាយប៉ុណ្ណឹងប៉ះខាល់កន្លែងណាសូមព្រះមហាថៃបំពេញបន្ថែមសូមអនុមោទនាសាធុអនុថៃមិញភ្លើងអីគេមិញភ្លើងទីប្រមាណមិញទីប្រមាណទីប្រមាណទី4ណាឲ្យចាំផងទៅវិញចៅសួរយាយព្រឹកមិញយាយទៅស្ដាប់ធរតាងជួនកាកដាតាងជាសមីលាទៅវិអីទៅដឹងមើលទៅមុខលោកទៅវិភ្លើងណាហ្នឹងហើយអញ្ចឹងឲ្យប្រាប់គេបានណាលោកទៅវិភ្លើងហើយដល់ពេលភ្លើងគេសួរចាប់ភ្លើងអីប្រាប់គេទៅដឹងចាំមុនមកទេទៀតមកដឹងទៀតណាហ្នឹងហើយអញ្ចឹងភ្លើងហ្នឹងភ្លើងទី4ណាអាហុណៃយគិញាតញោមភ្លើងគឺអាហុណៃយបុគ្គលមេដាបេដាហ្នឹងមិនអាចប៉ះពាល់បានទេមេដាបេដាគឺជាព្រះណាញាតញោមណាមេដាបេដាជាព្រះអរហន្តឥឡូវហ្នឹងចិត្តដល់ចូលឆ្នាំចិត្តដល់ចូលឆ្នាំគេសែនទេប្រាអត់គេសែនសែនទេប្រាគេដាក់អីខ្លះគេដាក់ចេកគេដាក់អលកគេដាក់ផ្លែប៉ោមផ្លែសាវម៉ៅផ្លែស្វាយដាក់កាដាក់ទៀនដាក់ធូបដាក់អីទៀតដាក់ទឹកក្រូចដាក់កោជុលអីចឹងទៅហើយដាក់ប៊ីយ៉ាអីចឹងដែរអត់ទេហ៎ប៉ិនអាត្មាសួរញាតិញោមមួយតើមេដាបេដាជាមេដាបេដាតើមេដាបេដាជាទេព្រះដែរឬក៏អត់ឈ្មោះថាទេព្រះអីទេព្រះដើមភាសាបាលីថាពុទ្ធពៈទេវីទេព្រះដើមកូនប្រុសស្រីទាំងឡាយអើយពេលសែនទេព្រះនោះណានឹកទេព្រះដើមផងណាញោមណាខ្លះទេព្រះក្រៅនោះដាក់អើយដាក់ម៉ែនេះអត់ឃើញគេយួរផ្លែប៉ោមផ្លែសាវម៉ៅលេបទឹកមាត់ចង់ងាប់ណាក្អឺក្អឺក្អឺណាញោមណាយ៉ាងไงកូនកូនឯងយួរប៉ោមតាណាកូនយួរសាវម៉ៅតាណាម៉ែភ្លើឯចំណាស់ហ្នឹងឯងដឹងសែនទេព្រះណាម៉ែនេះស្ដីឲ្យយើងទៀតណាញោមហើយម៉ែនេះលេបទឹកមាត់ចង់ងាប់ណាហើយម៉េចមើលសួរញាតិញោមមើលអ្នកសែន3ថ្ងៃទេព្រះមកសោយអស់ប្រហែលផ្លែជែកអត់ផងហើយបើមិនជឿឡោះសាក់ជែកបងយកតែមកស្និទ្ធមកឲ្យមកឲ្យទេព្រះម៉ែមើលម៉ត់អត់ចាំមើលសាក់មើលមើលឥឡូវសាក់មើលមើលម៉ត់ទេសាក់ឡោះសបកលិនណាសួរសបំចង់ទុកទៀតមិនដឹងណាញាតិញោមណាដងហើយអញ្ចឹងទេព្រះក្រៅនឹងសែនហើយប៉ុន្តែកុំភ្លេចទេព្រះក្នុងផ្ទះផងណាញោមណាទេព្រះក្នុងផ្ទះនឹងចេះណាជួយថែរក្សាយើងរហូតមែនអត់នាងកេរនីទេវីឆ្នាំហ្នឹងតើនាងបានឃើញមុខនាងហ្នឹងមុខអ្មេចអត់ចាំមុខទេព្រះម៉ែហ្នឹងឃើញអត់ទេព្រះឪឃើញអត់មានគុណលើយើងអត់រក្សាយើងអត់អញ្ចឹងយើងដឹងហើយណាទេព្រះសែនហើយថ្វាយហើយកុំភ្លេចទេព្រះក្នុងផ្ទះផងទៅស្រង់ទឹកឲ្យព្រះនៅនឹងវត្តហើយកុំភ្លេចស្រង់ទឹកឲ្យមាតាបិតាផងទៅបានកូនល្អណាស់ញោមទៅបានកូនល្អបាញ់មិញទី4ហ្នឹងណា
យ៉ាងហើយចំណុចទី5គឺកិហបតកិតើភ្លើងនឹងភ្លើងយ៉ាងម៉េចទៀតទី5ហ្នឹងអនុថែនៃសេចក្តីយ៉ាងណាយ៉ាងណាសូមអនុថែនិមន្តវិស័យជនីតាមការគួរសូមរតនានិមន្តសូមអនុមោទនីផន្តេមហាថេរបពិតព្រះមហាថេរចម្រើនភ្លើងទី5គឺកិហបតកិហ្នឹងគឺបានដល់អ្នកដែលជាធំក្នុងផ្ទះអ្នកដែលជាធំក្នុងផ្ទះហ្នឹងគឺបានសំដៅគេហៅមេគ្រួសារពីណាមេគ្រួសារតែញោមឪពុកគេជាមេគ្រួសារណាបងណាណាមេគ្រួសារណាដល់ពេលមេបាគឺមេបាពីណាមេបាបានម្ដាយមេបាម្ដាយចាស់ទុំមេបាមេបាដល់ពេលមេគ្រួសារគឺឪពុកតែញោមមេគ្រួសារគឺឪពុកបើហៅដល់ន័យខ្លាំងម្ដាយដែរប៉ុន្តែក្នុងទីនេះគឺសំដៅយកឪពុកឬក៏ប្ដីប្ដីគឺជាមេគ្រួសារប្ដីហ្នឹងហើយគេហៅថាភ្លើងមួយដែរហៅថាកហបតកិភ្លើងគឺប្ដីប្ដីនេះហើយញោមនៅពេលវិសាខាដែរឃ្លាតចេញអំពីតកោរបស់ខ្លួនទៅនៅស្គាល់វិសាខាអត់អស្កលឯធ្លាប់ទៅលើហ៎ឯងញោមវិសាខាសម័យព្រះឯងញោមធ្វើទៀនមួយថ្ងៃធ្វើទៀនជាមួយភិក្ខុសង្ឃមួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គរាល់ថ្ងៃណាស់ឯងញោមហើយយើងមួយឆ្នាំនេះបាន4អង្គហ្នឹងមួយឆ្នាំហ្នឹងធ្វើបុណ្យហ្នឹងប៉ុណ្ណាបាន4អង្គ5អង្គហ្នឹងណាបានសង្ឃទានអីចឹងទៅទៅពេលវិសាខាមួយថ្ងៃ2000អង្គច្រើនទេក៏ហោមព្រៀតបើនៅជាមួយអាណាតបណ្ឌិកសេដ្ឋីហ្នឹងក៏2000អង្គដូចគ្នាហើយដល់ទៅពេលនាងឧស្សាហខាទៅនៅតកោខាងប្ដីបីដាបានណែនាំច្រើនណាស់កូនជុំកំណំភ្លើងក្នុងទៅក្រៅកំណំភ្លើងក្រៅមកក្នុងអីសពគ្រប់អញ្ចឹងកន្លែងហ្នឹងបានគេថាឲ្យតម្លៃទៅលើស្វាមីភរិយាត្រេករសាស្វាមីឲ្យល្អតែនេះដល់គោរពដោយការបូជាដោយការបរិបត្តិឲ្យស្វាមីនឹងឯងមាននៅទឹកភ្លើងគឺស្វាមីនឹងឯងគឺតិចល្អឃើញទេកាលណាបើយើងរក្សាភ្លើងគឺស្វាមីនឹងបានល្អភ្លើងអត់ឆេះទេនៅអត់មានការឆ្លោះគ្នាអត់មានអំពើហិង្សាក្នុងគ្រួសារអត់មានការចែកផ្លូវគ្នាឡើងចុះលុបសម្បត្តិអីតាស៊ីវិលឃើញទេស្គាល់អីតាស៊ីវិលទេញោមហ្នឹងអញ្ចឹងគឺនៅក្នុងរឿងហ្នឹងញោមត្រូវសិក្សាថាកាលណាបើយើងរក្សាមិនល្អនាំមកយើងឡើងតឡាការប្តឹងប្តល់លែងលះគ្នាចែកដីគ្នាចែកគេស្រែមហាត់នឹងបោះគាត់ឯងយកទៅម៉ែគាត់ឯងចែកមកអមកស្រែនេះបោះខ្ញុំត្រូវយកដាក់បញ្ជីនៅត្រឹមត្រូវយកទៅផ្ទះនឹងពុះចែកគ្នាតួតួនឹងខ្ញុំទិញរបស់ខ្ញុំមញ៉ែនឹងឯងទិញមកយកទៅចែកគ្នាអស់ហើយណាចែកគ្នាតាំងពីចានឆ្នាំងលុយកាក់អីទាំងអស់អញ្ចឹងបានសុខទេអានឹងឲ្យភ្លើងកំពុងតែឆេះយើងរក្សាស្វាមីអត់ល្អស្វាមីមិនចេះរក្សាប្រពន្ធឲ្យល្អខ្វះការសិក្សាអំពីគ្នាទៅវិញទៅមកខ្លាំងរៀងខ្លួនញាតិញោមតើតែមានអ្នកចាញ់មួយទៅភ្លើងគ្រួសារនឹងវាស្ងប់វាតិចបើប្តីកំពុងទៅខាងប្រពន្ធនឹងឲ្យអត់ទ្រាំបើប្រពន្ធនឹងកំពុងទៅខាងប្តីនឹងឲ្យអត់ទ្រាំអត់ទ្រាំមកខាងមកខាងទៅបានសេចក្តីសុខភ្លើងនឹងវាតិចទៅវិញហើយស្រាប់បាននេះអ្នកខ្វៅអ្នកសំរងតកៅស្រាប់បានអត់នាងណតកែស្រាប់បានហើយបើស្រាប់បានហើយភ្លើងគឺស្វាមីនឹងឯងត្រូវរក្សាឲ្យល្អរក្សាឲ្យល្អណាញាតិញោមណាស្រាប់បានទេបើរក្សាឲ្យល្អរមែងបានសេចក្តីសុខណាអ្នកសំរងតកែសូមអនុមោទនីសាធុអនុថាអ្នកឯងញាតិញោមទីប្រហែលមិញទី5ហ៎នឹងចូលទី6ណាដែលចាំបានណាណាភ្លើងបាញ់មិញភ្លើងមេគ្រួសារ
ស្វាមីនិងភរិយានេះញាតិញោមបើយើងគិតតាមការរៀបការជាមួយគ្នាចាប់ដៃគ្នាជាប្តីជាប្រពន្ធគ្មានអ្វីស្រឡាញ់គ្នានិងយល់ចិត្តគ្នាជាងប្តីជាងប្រពន្ធទេសំបីកូនបង្កើតណាអត់យល់ចិត្តយើងដោយប្តីយើងដោយប្រពន្ធយើងទេមែនអត់ញោមអាត្មាមិនទាន់មានប្រពន្ធទេអាត្មាលើកគេថាចង់តើប៉ុន្តែរឿងថាឲ្យកូនដឹងចិត្តយើងដឹងតែយើងចង់បានអីដឹងតែយើងឈឺស្អីដឹងតែស្អីដែលនៅគៀកយើងមែនទេមានតែស្វាមីនិងភរិយាទេតែបើញោមអត់តាវាពិបាកចិត្តតិចហើយអត់អីទេណានិយាយច្រើនណាបើតាអត់ច្រើនទេមិនទៅហើយញាតិញោមណាហ្នឹងហើយញាតិញោមប៉ុន្តែសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីហ្នឹងហើយញាតិញោមប៉ុន្តែវាត្រូវតែព្រាត់ចឹងឯងជួបហើយគឺតែតែព្រាត់តែបើរឿងដែលអាត្មាបញ្ជាក់ថាយល់ចិត្តជាងគេគឺស្វាមីនិងភរិយាតែខួរខើជាងគេក៏ស្វាមីនិងភរិយានឹងដែរអាចហ៊ានវាយប្រពន្ធអាចហ៊ានលែងប្រពន្ធអាចហ៊ានក្បត់ចិត្តប្រពន្ធក្បត់ចិត្តប្តីក៏គ្មានអីចិត្តខួរខើជាងប្តីនិងប្រពន្ធនឹងដែរប្តីហ្នឹងអើតប្តីហ្នឹងឯងទទួលដឹងហើយឃើញទេតប្តីហ្នឹងទេហ្នឹងហើយដូចគ្នាញាតិញោមណាទាំងស្វាមីទាំងភរិយាសាមគ្គីគ្នាស្រឡាញ់គ្នាបានសុភមង្គលបានសេចក្តីសុខក្នុងគ្រួសារកូនចៅយើងក៏តជាតជនក្នុងគ្រួសារជាមួយយើងបើយើងឆ្លោះគ្នាយើងប្រកែកគ្នាកូនចៅនៅក្នុងគ្រួសាររបស់យើងគ្នាបាក់ទឹកចិត្តក្នុងការរៀនសូត្របាក់ទឹកចិត្តក្នុងការរស់នៅបាក់ទឹកចិត្តក្នុងការប្រកបអាជីវកម្មដាំដុះដោយសារឪពុកនិងម្ដាយឆ្លោះគ្នាអ្នកឆ្លោះគ្នាអត់ចំណេញអីទេប្តីនិងប្រពន្ធឡើងគ្នាផ្ទះមួយពុះចែកគ្នាម្នាក់មួយខ្នងចៃអស់មកត្រូវគ្នាវិញអាគុំមួយខ្នងនិងមួយខ្នងទល់គ្នាវាឡើងបានពីរខ្នងបានតែមួយខ្នងឯងហ៊ូហើយវាមិនបានដូចមុនចាក់អត់ញោមការឲ្យត្រូវគ្នា3ខែឆ្លោះគ្នាទៀតពុះមួយខ្នងហ្នឹងចែកអ្នកពាក់កណ្ដាលទៀតត្រូវគ្នាវិញត្រូវខ្ទមនៅតែម្ដងណាញោមណាចឹងឆ្លោះគ្នាហ្នឹងហើយវាអត់សុភមង្គលភ្លើងទីប្រមាណមិញទី5មិញហ្នឹងភ្លើងទី6តក្កណៃយគិញាតញោមភ្លើងគឺតក្កណៃយបុគ្គលតក្កណៃយបុគ្គលនេះសំដៅលើតអ្នកណាខ្លះហើយភ្លើងហ្នឹងយ៉ាងណាខ្លះអនុថែសំវិស័យជំនាញល្មមស្ដាប់សំនិមន្តអនុមោទនីហន្តេមហាថេរៈបពិតព្រះមហាថែអ្នកដឹកដីតកៅជាទីគោរពជ្រះថ្លាដល់ចម្រើនតែម្ដងខ្លួនមិញថាមហាថែអ្នកតកៅមកប៉ះជាមួយអនុថែអ្នកកំពុងចាមហុយផ្សែងនៅវះពោះខ្វៅហុយផ្សែងជុកហើយឆេះឆេះពីណាឆេះអ្នកសំរោមតកៅហ្នឹងឥឡូវតទៅមកដល់ភ្លើងទីទីប្រមាណឯងខ្ញុំភ្លើងទី6ណាភ្លើងទី6ភ្លើងទី6តក្កណៃយគិភ្លើងគឺតក្កណៃយបកលតក្កណៃយបកលហ្នឹងបានដល់នរណាញាតិញោមចង់ដឹងហេបានដល់ភិក្ខុសង្ឃជាស្រែបន់លោកហ្នឹងញាតិញោមជាភ្លើងដែរណាហ្នឹងកំលោលេងលោកលាន់វាយពាកវាយស្មើជាមួយនឹងបព្វចិត្តដែលជាអ្នកបួសយើងត្រូវដឹងថាយើងជាក្រហស់យើងជាក្រហស់សំដីសំដៅនិយាយជាមួយលោកកុំឲ្យខ្វះការគោរពតែហ៊ានខ្វះការគោរពប្រសង់ຕົកទោសតន់នឹងធ្ងន់ដល់យើងមើលសម័យពីដើមយើងមានប្របីនេះមួយល្អណាស់សូមបីទៅសមោលោកមិនហ៊ានជន់ផងសមោលោកអត់ហ៊ានជន់ទេណាណែញោមប៉ុន្តែស្បង់របស់លោកជីពោរបស់លោកមានញាតិញោមខ្លះយកទៅស្លៀកស្លៀកសំពត់ងូតស្បង់របស់លោកហ្នឹង
ហើយយកជាពោបោះលោកនឹងឯងទៅហាលទៅប្រើប្រាស់ដោយបោះលោកនឹងឯងខ្វះការគោរពឃើញអីញោមអានោះដែលសម្ពុតនឹងគេថ្វាយមកគុំមកប្រទេសហើយយើងយកសម្ពុតនឹងឯងជាកុហកនឹងយកទៅស្លៀកតាមយើងប្រើប្រាស់ផ្លាស់ងូតទឹកអីចឹងទៅសមឯងមិនសមអសមឯងញោមអាត្មាបិណ្ឌបាតកន្លែងហ្នឹងណាកុំឲ្យមាននឹងអញ្ចឹងពេលភ្លើងគឺប្រសងនឹងអញ្ចឹងដែរយើងអង្គុយជាមួយប្រសងកំលែងលើក្រែជាមួយលោកណាលោកលើក្រែលេងយើងអង្គតែស្និទ្ធស្នាហើយលេងលើក្រែជាមួយលោកអញ្ចឹងដែរអត់ល្អពេលនេះអត់ល្អប្រសើរទេណាហើយនិយាយអីជាមួយប្រសងលេងសត្វកងតាក់ខ្លាអីចឹងវិញណាអញ្ចឹងគឺអត់ល្អទេកងតាក់ខ្លាជាមួយលោកល្អទេសមអត់ណឹងលោកខំបួសហើយលោកអត់ចង្ហាន់ល្ងាចញោមគាត់ថ្ងៃសិលបោសត់អត់ល្ងាចនឹងភ័យឡើងប្រហោងពោះតាំងពីថ្ងៃមកយាយអើយយើងថ្ងៃសិលប្រញាប់តិចសូតតិចលេងឆ្អែតណាល្ងាចអត់ណាហើយញោមភ័យអើយភ័យទៅលោកអត់រងថ្ងៃកន្លែងហ្នឹងជាគុណមួយហើយញោមមានប្តីញាតិញោមមានប្រពន្ធប្រសងមានប្រពន្ធទេញោមកុំប្រមាថកុំមើលងាយលេងវាយស្មើពាក្យសម្ដីសម្ដៅនិយាយជាមួយពិខុសសង្ឃត្រូវចេះគោរពកុំវាយស្មើឯងមិនហ្នឹងយើងចេះហូបចោះអីគឺថាត្រូវនិយាយឲ្យល្អឲ្យសមទៅនឹងអ្វីដែលយើងជាកុហកនិយាយជាមួយប្រសងចូលចាជាមួយលោកត្រូវដឹងចេះថាយើងជាកុហកត្រូវនិយាយឲ្យតម្លៃទៅលើប្រសងណាញោមនឹងកុំប្រមាថកុំមើងងាយប្រសងណាប៉ុន្តែទោះបីលោកល្ងងលោកមិនចេះអីក៏ដោយប៉ុន្តែលោកគឺអ្នកបន្តវងរបស់ព្រះភិក្ខុសង្ឃមានភិក្ខុសង្ឃនៅទីណាមានអ្នកបួសនៅទីណាមានពុទ្ធសាសនានៅទីនោះបើគ្មានអ្នកបួសទេអត់មានពុទ្ធសាសនាទេស្ដាប់បានទេអ្នកខ្វៅសំរោងតកៅវ៉យណាស្ដាប់ឲ្យបានណាបើបានហើយឈប់មើងងាយលោកត្រូវគោរពប្រសងណាប៉ុណានឹងចេកអីហ្នឹងត្រូវដួសដាក់ទុកមុនបាយហ្នឹងត្រូវដួសត្រូវដួសទុកមុនក្របទុកមុនដើម្បីដាក់បាតលោកកុំប្រសាហើយយកអសល់ដាក់បាតលោកមែនទេណាងចាំបើមែននេះហើយអ្វីដែលយើងធ្វើហ្នឹងគឺរក្សាភ្លើងគឺស្រែបន់ដល់ប្រសាគឺពិខុសសង្ឃឯងកាលណាបើយើងរក្សាគោរពបូជាបានល្អភ្លើងអត់ចេះតែធានយើងប្រមាថមើងងាយពិខុសសង្ឃតែដៀលលោកហៅលោកសម័យព្រះប្រែតមនុស្សមានការបរិភោគនៅលិមកហើយភ្លើងចេញមកពីមាត់ហើយពស់នឹងឯងផតគេណានៅក្នុងពេទ្យវត្ថុហើយបានប្រទេរមួយអង្គឃើញណែណែនាងប្រែតនាងមិនក៏បរិភពតែលាមកហើយនាងហេតុឬក៏ភ្លើងចេញពីមាត់ហើយបាននាងនឹងឯងបាក់ពស់កាហេតហើយត្រូវហត់ដល់នៅរឿងកែស្គមរីងរៃដល់នៅស្ដីទុក្ខវេទនាយ៉ាងនេះបបប៉ិតលោកម្ចាស់កាលប្រជាតមុនខ្ញុំកណាបានជេរលោកហ្នឹងពេលលោកបានបាត់ខ្ញុំកណាបាននិយាយទៅកាន់លោកថាលោកឯងបិណ្ឌបាតធ្វើអីមានជើងមានដៃកម្លាំងស្មងប៉ុណ្ណាណៃមកមិនតរោស៊ីពួកលោកឯងសំតបរិភពលាមកអេថាអញ្ចឹងហើយពីណាអ្នកបរិភពគាត់នឹងឯងស្លាប់ទៅទៅកើតជានរកមកពីនរកមកកើតជាប្រែតបរិភពលាមកវិញណាហើយភ្លើងចេញពីមាត់ដោយសារប្រមាថមើលងាយប្រសងភ្លើងគឺវិខុសង្ឃលោកទាំងឡាយគឺជាភ្លើងបើភ្លើងនឹងអ្នកញោមរក្សាឲ្យល្អអ្នកខ្វៅបានសុខអ្នកសំរងអ្នកតកៅក៏បានសុខតែបើរក្សាមិនល្អទេអញ្ជើញទៅកាន់នរកចុះកំពុលពាក់លេងសើចលេះឡោះជាមួយលោកបាបអីយើងគិតថាសំបីតែពាក់លេងក៏នៅតែបាបដែរទេវតាមួយលោលេងបលំខ្លួនធ្វើជាមនុស្សស្រីដើរតាមវិខុមួយអង្គនោះធ្វើជាសម្លាញ់ណាឲ្យឲ្យវិខុមួយអង្គទៀតជាសម្លាញ់គ្នាឃើញហើយទៅនិមិត្តដើរជាមួយវិខុមួយខាងទៀតវិខុនេះមើលឃើញលោកសិតតែស្រឡាញ់សិនលោកបែកគ្នាគ្រាន់តែលោលេងសិនលោកបែកគ្នាអស់ទៅ2ឆ្នាំឃើញទេញោមបែកគ្នាពីទេវតាដឹងខ្លួនឯងខុសទៅបញ្យលលោកថាដឹកគុណម្ចាស់កណាធ្វើលេងទេកណាជាទេវតានិមិត្តខ្លួនសាទេលោកអត់ជឿលោកបែកគ្នាទៅរឿងលេងហ្នឹងខ្ញុំទេវតានឹងធ្លាក់នរក
ខ្ញុំលាក់លោសុគន្ធុកក្នុងផ្ទះដែកនឹងអីលន់យ៉ាខ្ញុំណាធ្លាក់រឿងលេងយើងគិតថាលេងប៉ុន្តែបាបអត់មានលេងជាមួយយើងទេតែបាបហើយគឺបាបហើយណាអ្នកខ្វាយអើយនឹងកុំស្មានរួចខ្លួនកុំលេងសើចលេងជាមួយគ្នាឯងលេងចាស់តែកុំលេងជាមួយលោកស្រាប់បានទេចាំដល់ប៉ុណ្ណឹងដល់ភ្លើងទី6គឺភ្លើងលោកលោកយើងកុំលេងជាមួយលោកបូជាជាមួយព្រះសង្ឃថ្វាយបង្គំលោកដែលចិត្តជ្រះថ្លារសើរល្អបានបន់បានអញ្ចឹងហើយខ្ញុំសូមមហាថែរៀបរាប់បន្ថែមសេចក្តីយ៉ាងណាខ្ញុំគណៈបកស្រាយប្រសិនមកខ្វះខាតសូមមហាថែបំពេញបន្ថែមសូមអនុមោទនីសាធុអនុថែបាញ់មិញទីប្រមាណទី6ហើយចប់ហើយឡើងសួរអនុថែហើយនៅមួយទៀតទៅអាត្មាតែមកអញ្ចឹងភ្លើងបាញ់មិញតក្កណយគិហ្នឹងភ្លើងគឺព្រះសង្ឃអត់អាចប៉ះបានទេប៉ុន្តែសម័យយើងឥឡូវណាញាតិញោមអាត្មាសូមបញ្ជាក់ដោយត្រង់សម័យយើងឥឡូវតាមវត្តខ្លះមានគណៈកម្មការជាជ្រៀកវត្តទៀតញាតិញោមដឹងអត់គណៈកម្មការជាជ្រៀកវត្តញោមស្គាល់ហ៎សកាត់លោកចាត់ចែងលោកពជាលោកស្ដីឲ្យលោកយូរទៅចៅអធិការលែងធ្វើការបែរជាគណៈកម្មការអ្នកធ្វើការលើវត្តនឹងវិញអ្នកចាត់ចែងលោកវិញនឹងសុំថាដោយត្រង់ញាតិញោមឯងព្រោះមានអ្នកគិរីការប្រាថ្នាឲ្យដូចគុណជួយថាឲ្យផងឲ្យធ្វើអាចារ្យឲ្យអ្នកដឹកនាំដឹកនាំពុទ្ធបរិស័ទដឹកនាំកសាងវត្តកសាងសេនាសនៈមិនមែនដឹកនាំលោកទេញាតិញោមណាញោមណាស្ដាប់បានទេបើខ្លះទៅអានវត្តខ្លួនឯងលែងថ្វាយគុំអស់ហើយវិញថ្វាយគុំអីលោកវត្តអញយ៉ាងណាថ្វាយថ្វាយឲ្យទៅលោកវត្តអញដល់លោកគ្រូកាកដាលោកគ្រូមីលៀមមកបានថ្វាយគុំលោកវត្តអញលែងថ្វាយគុំណែមិនមែនទេញាតិញោមស្ដាប់បានទេខ្ញុំមិនស្ដីឲ្យទេណាទេសស្ដាប់ទេសវាទេសចឹងអើខ្លះលែងដឹងថាអ្វីដែលជាឧត្តមភេទអ្វីជាហីអ្នកភេទដែរញាតិញោមទៅជាបែរជាចាត់ចែងប្រសងលោកគ្រូចៅអធិការយូយូខ្លាចខ្លាចជាងគេខ្លាចអាចារ្យគណៈកម្មការនឹងទៅនឹងអាត្មាថាខ្លាចទេណាមិនមែនអាត្មាថាញាតិញោមនៅខាងនឹងទេអាត្មាថាលែងតំបន់ខ្លះនោះលែងសូវគោរពលោកលោកអាចារ្យយូរទៅនិយាយជាមួយលោកសិតតែក្បត់ក្បត់ដោយអាត្មាពនាមកាកដាម៉ែកាកដាសុខសប្បាយហ្នឹងនិយាយចឹងដោយបងមីលីម៉េចមីលីសុខសប្បាយមីលីអញ្ចឹងឧទាហរណ៍ដែរណាអាចារ្យខ្លះនិយាយមួយលោកចឹងឯងតើលែងលឺប្រគុណម្ចាស់លែងលឺលោកម្ចាស់លែងលឺប្រគុណម្ចាស់លែងលឺអស់បែរជាឯងហ្នឹងចង់ជ្រៀតលើលោកទៅទៀតតើស្គាល់សង្គ្រាចញាតិញោមសង្គហៈនឹងរាជៈស្ដេចសង្ឃនៅក្នុងវត្តមួយអង្គហ្នឹងលើលោកទាំងអស់គ្រប់គ្រងលើលោកក្នុងមួយវត្តហ្នឹងប៉ុន្តែខ្លួនឯងហ្នឹងជាហីណាភេទចង់តែគ្រប់គ្រងលោកស្ដីឲ្យលោកសិតទៅលោកអញ្ចេះសិតទៅលោកអញ្ចេះយូរយូរទៅលោកណែនលែងដល់អញទៀតឡើយហ្នឹងអើលោកណែនលែងដល់អស់ហើយនឹងសុំថាតិចទៅកុំខឹងអីណាញោមណានឹងភ្លើងទី5ទី6ណាញាតិញោមកុំធ្វើអីធ្លាក់នៅរក់ញោមធ្លាក់នៅរក់អត់បានទេភ្លើងហ្នឹងប៉ះទៅដូចមាមេរត់ចូលភ្លើងប៉ះធ្លាក់ខ្ពៀកប៉ះធ្លាក់ខ្ពៀកណាញោមបាទនោះហែទី7គឺកថាគិភ្លើងអស់ធម្មតាភ្លើងដែលដុតហើយមានកម្ដៅញាតិញោមប៉ះហើយក្ដៅអត់ភ្លើងអស់ធម្មតាហ្នឹងក្ដៅហើយអញ្ចឹងមិនបានអធិប្បាយវែងឆ្ងាយទេគ្រាន់តែថាភ្លើងទី1រាគៈគិភ្លើងរាគៈតោសៈគិភ្លើងកោតោសៈមោហៈគិភ្លើងមោហៈភ្លើង3នេះគួរនឹងរំលត់ចោលណាញាតិញោមបោះចោលណាហើយភ្លើងទី4អហុណាយៈគិភ្លើងទី5កិហបតគិភ្លើងទី6តក្កណាយៈគិភ្លើងនេះគួរបូជាគួរគោរពគួរខ្លាចគួរបរិបត្តិគួរកោតក្រែងដល់ក្រៃលែងចំពោះភ្លើងហ្នឹងញាតិញោមណា
ស្ដាប់បានទេបាទហើយភ្លើងអស់ធម្មតាក៏យើងគួរគោរពដែរបើមិនគោរពឆេះផ្ទះអស់ណាញាតិញោមណាស្ដាប់បានហើយចប់ធោះហើយបានហើយណាសូមស្លេះប៉ុណ្ណឹងចោលសូមរងចាំស្ដាប់តាមប៉ុស្តិ៍ទៀតទៅញាតិញោមណាហើយស្ដាប់ទៅព្រះអង្គមាន2 3វេនដូចគ្នាអាត្មាមាន2 3វេនដូចគ្នាណាធម៌ទេសនាច្រើនប៉ុស្តិ៍អាចស្ដាប់បានជាប្រយោជន៍ព្រះអង្គក៏សម្ដែងក្នុងនេតិផ្សេងយល់ពុទ្ធសាសនាតាមទូរទស្សន៍ CTN អាត្មានេះតាមនេតិពុទ្ធសាសនាផ្សារភ្ជាប់សង្គមនេតិរបស់ក្រសួងធម្មការនិងសាសនាដែរណាអញ្ចឹងទូរទស្សន៍ក៏មានប៉ុស្តិ៍វិទ្យុក៏មានសបាយចិត្តនិងញាតិញោមបានស្ដាប់ធម៌អរខ្លួនឯងទាំងញាតិញោមបានស្ដាប់ធម៌បានគ្រប់គ្រងនៅព្រះធម៌បានយល់នៅព្រះធម៌បានដឹងតម្លៃពីព្រះធម៌ចេះធ្វើបុណ្យលាចាកនៅបាបទាំងពួងសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមគ្គផលអនុមោទនាតយ៉ាងសង្ឃិពេអ្នកសម្បត្តិធម៌ទេសនាបច្ឆាវិស័យជំនាញសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង